សាធារណជនឡើយមិនអនុញ្ញាតឲ្យបញ្ចេញរូបភាពសាក់សីរូបនេះទៅសាធារណជនដើម្បីអនុវត្តវិធានការការពារនេះរូបភាពរបស់សាក់សីនឹងត្រូវបំលែងដោយបច្ចេកវិទ្យាក្នុងពេលដំណើរការសកម្មភាពស្ដាប់សាក់សីរូបនេះសេចក្តីសម្រេច លោកអសាក់សីតើលោកឈ្មោះអីសុំជឿឆ្លើយតាមឆ្លើយឈ្មោះមកខ្ញុំឈ្មោះស្រីថនលោកកើតនៅថ្ងៃខែឆ្នាំណាឆ្នាំកំណើតរបស់លោកលោកកើតនៅថ្ងៃខែឆ្នាំណាលោកចាំទេ កើតនៅឆ្នាំ1957អរគុណហើយតើមុខរបររបស់លោកធ្វើអីមុខរបរសពថ្ងៃធ្វើស្រែអីឪពុករបស់លោកឈ្មោះអីម្ដាយរបស់លោកឈ្មោះអីឪពុកចមាតឈ្មោះទុយងិល ម្ដាយឈ្មោះទុយជីមហើយប្រពន្ធរបស់លោកឈ្មោះអីហើយលោកមានកូនប៉ុន្មាននាក់ប្រពន្ធខ្ញុំបាទឈ្មោះឡុងវុនមានកូនក្នុងបន្ទុក5នាក់កលាមជីសំណាកាយកឯកសារD125 លើ129នេះយកទៅជូនសាក់សីពិនិត្យលើចំណុច highlight តើត្រឹមត្រូវដែរទេអាស័យដ្ឋាននោះបាទពិតជាត្រឹមត្រូវបាទអរគុណសាក់សីហើយតាមរបាយការណ៍របស់កម្មាធិការសាមណការថាតាមសមត្ថភាពដែលលោកអាចដឹងលោកមិនមានឪពុកម្ដាយបុព្វញាតិកូនបច្ឆាញាតិ បងប្អូនប្រុសស្រីបងប្អូនថ្លៃប្រពន្ធត្រូវបានទទួលស្គាល់ជាដើមបណ្ដឹងរដ្ឋប្រវេណីក្នុងរឿងក្តីនេះទេតើពិតមែនដែរឬទេបាទពិតប្រាកដមែនតើលោកសាក់សីបានស្បត់ហើយឬនៅបាទបានស្បត់រួចហើយ ឥឡូវនេះយើងប្រាប់អំពីសិទ្ធិនិងករណីកិច្ចរបស់លោកក្នុងលោកចូលរួមក្នុងធ្វើជាសាក់សីនៃចំពោះមុខអង្គជំនុំជម្រះអំពីសិទ្ធិលោកក្នុងនាមលោកជាសាក្សីនៅក្នុងកិច្ចដំណើរការនីតិវិធីសាមណការចំពោះមុខអង្គជំនុំជម្រះនេះលោកអាចបដិសេធក្នុងការឆ្លើយតបទៅនឹងសំណួរឬការសុំឲ្យលោកធ្វើអំណះអំណាងណាមួយឬច្រើនដែលនាំឲ្យដាក់ពិរុទ្ធភាពលើខ្លួនឯង សិទ្ធិមិនធ្វើសក្តិកម្មប្រឆាំងនឹងខ្លួនឯងមានន័យថាដោយសារតែចម្លើយឬអំណះអំណាងរបស់លោកនោះហើយដែលនាំឲ្យលោកនឹងត្រូវទទួលរងការចោទប្រកាន់ករណីកិច្ចក្នុងនាមលោកជាសាក្សីនៅក្នុងការផ្ដល់សក្តិកម្មនៅក្នុងកិច្ចដំណើរការសាមណការចំពោះមុខអង្គជំនុំជម្រះនេះលោកត្រូវតែឆ្លើយតបរាល់សំណួរទាំងឡាយដែលភាគីឬអង្គជំនះសួរចំពោះលោកលើកលែងតែសំណួរ
ដែលនាំឲ្យឆ្លើយតបរបស់លោកឬក៏ការអត្ថាធិប្បាយរបស់លោករីមួយរីច្រើនដែលនាំឲ្យដាក់វិរុទ្ធភាពលើខ្លួនឯងដូចយើងបានប្រាប់អំពីសិទ្ធិរបស់លោករួចហើយអបាញ់មិញនេះក្នុងនាមលោកជាសាក្សីត្រូវតែឆ្លើយឲ្យការណាដែលពិតដែលលោកបានដឹងបានឮបានឃើញបានចាំឬធ្លាប់មានបទពិសោធន៍ជួបប្រទះឬបានធ្វើការសង្កេតដោយផ្ទាល់នៅព្រឹត្តិការណ៍ហេតុ ឬចៅក្រមនៃអង្គជំរះសួរលោកតើលោកយល់ទេអំពីសិទ្ធិនឹងករណីយកិច្ចនេះបាទខ្ញុំបាទយល់អរគុណហើយតើលោកធ្លាប់បានផ្ដល់សក្ខីកម្មឬផ្ដល់កិច្ចសម្ភាសជាមួយនឹងអ្នកស៊ើបអង្កេតនៃកាលៃថាចកម្មស៊ើបអង្កេតដែរឬទេហើយប្រសិនបើមានធ្លាប់ធ្វើប្រមាណដងហើយធ្វើនៅទីកន្លែងណាខ្លះ បាទខ្ញុំបានធ្វើសក្ខីកម្មប្រហែលជា2-3ដងហើយប៉ុន្តែខ្ញុំមិនចាំថ្ងៃមិនចាំពេលវេលាចំនួន2-3ដងហើយលោកចាំថាការធ្វើនោះធ្វើនៅទីកន្លែងណាទេធ្វើនៅក្នុងផ្ទះរបស់ខ្ញុំអុកខ្ញុំមកផ្ទាល់ បាទអរគុណហើយ មុននឹងចូលមកមុខអង្គជំរះនៅពេលនេះតើលោកបានពិនិត្យមើលឬក៏បានអាននៅកំណត់ហេតុដែលលោកបានផ្ដល់សក្ខីកម្មកាលពីលោកធ្វើនៅពេលមុនៗនៅនឹងផ្ទះរបស់លោកកន្លងមកនេះដើម្បីរំលឹកការចងចាំដែរឬទេបាទខ្ញុំបានពិនិត្យមើលរួចរាល់ហើយ តាមសមត្ថភាពដែលលោកអាចដឹងនិងលោកចងចាំតើលោកអាចបញ្ជាក់បានដែរទេថាកំណត់ហេតុដែលស្ដាប់ចម្លើយរបស់លោកដែលលោកបានអានដើម្បីរំលឹកការចងចាំនោះគឺពិតជាត្រឹមត្រូវឬវាសមស្របស៊ីសង្វាក់គ្នាទៅនឹងចម្លើយដែលលោកបានធ្វើសម្ភាសជាមួយនឹងអ្នកស៊ើបអង្កេតកាលពីមុនដែលលោកអះអាងថាធ្វើនៅផ្ទះរបស់លោកនោះដែរឬទេប៉ិតប្រកបមែន ហើយនៅក្នុងអំឡុងពេលមុននេះតើលោកបានឥឡូវនេះលោកបានទទួលមេធាវីប្រឹក្សាហើយណាដោយមានការចាត់តាំងពីអង្គជំរះតាមរយៈអង្គភាពកម្ពុជាសាក់សីនិងអ្នកជំនាញតាមដំណើរសុំរបស់លោកមុននេះតើលោកបានប្រឹក្សាពិភាក្សាយោបល់ជាមួយនឹងមេធាវីរបស់លោកហើយឬនៅបាទខ្ញុំបានប្រឹក្សាយោបល់ជាមួយនឹងមេធាវីរបស់ខ្ញុំបានរួចហើយ ឥឡូវនេះជាការល្អណាស់ដោយសារលោកមានបានប្រឹក្សារួចហើយប៉ុន្តែមិនមែនមានន័យថាអង្គជំរះមិនអនុញ្ញាតឲ្យលោកប្រឹក្សាជាមួយនឹងមេធាវីរបស់លោកតទៅទៀតនោះទេនៅក្នុងការស្ដាប់សំណួរទាំងលោកទាំងមេធាវីប្រឹក្សារបស់លោកគឺស្ដាប់សំណួរដែលសួរប៉ុន្តែសំណួរណាឬក៏ការដែលសុំឲ្យលោកធ្វើការអត្ថាធិប្បាយឬអះអាងណាមួយដែលទំនងជាចម្លើយតបរបស់លោកនោះគឺមានលទ្ធភាពក្នុងការពិរុទ្ធភាពលើខ្លួនឯងដាក់ពិរុទ្ធភាពលើខ្លួនឯងនោ
ហើយសិទ្ធឆ្លើយជាសិទ្ធរបស់លោកឆ្លើយឬក៏មិនឆ្លើយនោះគឺជាសិទ្ធរបស់លោកប៉ុន្តែសូមឲ្យច្បាស់ថាតើតែសំណួរណាដែលវាមានលក្ខណៈភាពថារដ្ឋផលនៃការឆ្លើយតបនោះគឺជានឹងផលវិបាកនឹងវាធ្លាក់មកលើលោកដោយសារវាអាចដាក់ពិរុទ្ធភាពលើខ្លួនឯងហើយទី 2 មួយទៀតដើម្បីបញ្ជាក់ច្បាស់លាស់ថ្ងៃនេះ បានន័យថារាល់សំណួរត្រូវឆ្លើយតបទៅនឹងសំណួរដែលសួរដោយភាគីឬចក្រមអង្គជំរះចម្លើយតបនឹងមិនមែនត្រឹមតែវាលទ្ធផលវិជ្ជមានទាំងអស់ទេក្នុងករណីដែលមិនដឹងគឺលោកអាចឆ្លើយថាមិនដឹងអំពីហេតុការណ៍មិនដឹងមិនលឺមិនដែលបានទទួលព័ត៌មានអីគឺឆ្លើយមិនដឹងក៏ជាចម្លើយដែរច្បាស់លាស់ទេបាទខ្ញុំស្ដាប់បាទ ស្ដាប់បានច្បាស់លាស់ហើយបាទហើយការសួរដេញដោចំពោះសាក់សីរូបនេះអនុវត្តតាមវិធានការសួរមួយស្ទួនໃນវិធានផ្ទៃក្នុងអង្គជំរះផ្ដល់វិទ្យាជូនទៅថាប្រញ្ញាសួរដេញដោសាក់សីរូបនេះមុនភាគីដទៃទៀតនៃរឿងក្តីសូមអញ្ជើញសាក់ប្រញ្ញា
Thank you, Mr. President. Som okun lok prathean arun su sdai lok saksai khnyom som chap pdam su samdo teak tong ton nang amlong pel chlos pi chnam 1973 tou dal 76 no pel dae lok tvoe che tehean nou srok kong toap nou srok pram kok akamnot haet sdap chamlai chmuoy ជាមួយនឹងការិយាល័យសហជីវកម្មសើមកេតដេ129លោកបញ្ជាក់ថាលោកបានខ្លាយទៅជាកងទ័ពខ្មែរក្រហមនៅក្នុងចុងឆ្នាំ1973ហើយយកលោកបានប្រយុទ្ធជាមួយនៅជាមួយនឹងទាហានកលុននៅក្នុង វរៈសេនាធំលេខ13គឺវាប្រយុទ្ធនៅពេលដែលខ្មែរក្រហមដោបក្តាប់បានអង្គតសោមខ្ញុំបានដល់ឆ្នាំ1973ខ្ញុំបានធ្វើជាកងទ័ពស្រុក ចុងឆ្នាំ1973ខ្ញុំចូលទៅកងទ័ពហៅថាកងទ័ពតំបន់សម័យខ្មែរក្រហមហៅថាកងទ័ពតំបន់ទ័ពតំបន់នៅក្នុងកងវរៈ21ហើយកងពលខ្ញុំអត់ដឹងអត់ចាំទោះគ្មានកងពលមានអធិមវរៈសេនាធំ នៅឆ្នាំ1973ដល់ឆ្នាំ1975ពេលខ្មែរក្រហមបាយភ្នំពេញខ្ញុំឡើងទៅនៅកងពល210វិរៈសេនាធំ13កងពលលេខ3 Thank you. Som okun mun jeung chol to dol khae meisa 1975 ta lok mien cham avai pek pon to nang ka rup os ban ong ta som dai te ka noh khnom mun cham Now in ឥឡូវនេះនៅក្នុងចម្លើយលើកទី1របស់លោកក្នុងឯកសារ D125/124EN ជាភាសាខ្មែរ00227788អង់គ្លេស00231673-74EN ជាភាសាបារាំង00234574-75លោកបានឆ្លើយថាលោកឋិតនៅក្រុងតាកែវនៅថ្ងៃ17 មេសា 1975ដើម្បីរៀបចំការប្រយុទ្ធហើយក្រុងតាកែវហ្នឹងក៏បានដួលរលំនៅថ្ងៃ18 មេសា 1975ហើយលោកបានរៀបរាប់នៅអ្វីបានលោកបានឃើញដោយតទៅនេះខ្ញុំសូមដកស្រង់ខ្ញុំបានឃើញទាហានលុននលលើកតុងសសុំចុះចាញ់ហើយខ្ញុំបានឃើញកងទ័ពខ្មែរក្រហមប្រដាប់ទៅដោយអាវុធបង្ខំប្រជាជនឲ្យចាកចេញពីទីក្រុងតកែវទៅទិសខាងលិចតាមផ្លូវជាតិលេខ20ពីរហូតដល់រសៀលម៉ោង5ទើបមានសភាពស្ងប់ស្ងាត់បញ្ចប់ការដកស្រង់សំណួររបស់ខ្ញុំគឺតើទាហានលន់ណុលដែលសុំចុះចាញ់នៅក្រុងតាកែវនឹង
គេធ្វើយ៉ាងម៉េចដែរគេចាត់ចែងយ៉ាងម៉េចដែរពេលដែលទីហ៊ានលន់ដល់ចេញពីទីក្រុងតាកែវគេគឺគេបញ្ជូនមកឲ្យនៅសហករណ៍ក្នុងស្រុកត្រាំកោះនោះ Were any of the តើមានទីហ៊ានលន់នល់ឬក៏អ្នករដ្ឋការជាពិសេសអ្នកដែលមានបុណ្យស័ក្តិខ្ពង់ខ្ពស់ត្រូវបានចាប់ខ្លួនដែរឬទេនៅក្នុងពេលគេបង្ខំឲ្យចេញពីក្រុងតាកែវនោះបាទនៅពេលនោះខ្ញុំមិនបានដឹងទេ Do you know a site លោក មាន ស្គាល់ ទី តាំង មួយ គេ ហៅ ថា មន្ទីរ 204 ដែល មាន ទី តាំង នៅ ព្រៃ ដួច នៅ ទិស ខាង ទិស ខាង បច្ចឹម នៃ កំពង់ នៃ អង្គ សោម ដែរ ឬ នៃ ស្រុក តាម កក់ ដែរ ទេ បាទ ខ្ញុំ អត់ ស្គាល់ I'm going to skip it. Lâu nay khiom som đọt khlie bần tách hai som bằng hành ai kia sa bay đọp rum buồn chọt môi chọt pram khiom som ca an anh nhát som đọt ai kia sa ni chun tàu xạ sấy đây là chia chấm lại pi cả nhà lại xã chào crom sơ mừng kết và ông bà đại nhà Now, the statement I'm Chimlai robot lok da khnyom yok nung kư chimlai lech bay kư ai ka sa bay 19.1.25 lok ban chlai tha bontop pi chak cheng pi krang tachan khnyom trok ke banchun tau prei kduoch nung tau ti kanlaing che chran tiet kư ប៉ុន្តែកន្លែងទាំងអស់នេះគឺស្ថិតនៅក្នុងភូមិភាគនិរតីបញ្ចប់ការដកស្រង់នៅពេលដែលគេបញ្ជូនលោកទៅព្រៃក្ដួយតើគេចាត់ឲ្យលោកទៅធ្វើការនៅមន្ទីរ204ឬក៏អត់ហើយនៅព្រៃក្ដួយគេចាត់តាំងឲ្យលោកធ្វើអ្វីដែរបាទពេលដែលគេបញ្ចេញខ្ញុំពី Are you saying then ຈັ່ງ ta miền pel na muoi lok thlot tveu ka nou prei kduoj rư ko hau tha monti 204 dai te bat ot mien te I want to ask you some questions ខ្ញុំ សូម សួរ សំណួរ តកតង ទៅ នឹង ព្រឹត្តិការ ភ្លាម ភ្លាម បន្ទាប់ ពី ថ្ងៃ 17 មេសា 1975 យើង បាន ស្ដាប់ សក្កិកម្ម នៅ ពី សាក្សី ម្នាក់ ឈ្មោះ កៅចន្ទា
Akao Chandara Hai no khnong chamlai robos kot keu e 3 le 6 1 8 chi muoy sak chao krom EN ភាសាខ្មែរ00172044 EN ភាសាបារាំង00205095សាស្ត្រីរូបនេះបានរៀបរាប់អំពីថាតើអ្នកត្រូវភៀសខ្លួនអ្នកដែលគេបញ្ជូនគេបញ្ជូនទៅវត្តចម្ប៉ាស្រុកត្រាំកក់ក្រោយថ្ងៃ17មេសា1975ហើយគាត់បាននិយាយថាអ្នកដែលគេចម្លៀស 70% ទៅស្នាក់នៅវត្តចម្ប៉ាគឺត្រូវគេសម្លាប់នៅក្រាំងតាច័ន្ទក្របីព្រៃមន្ទីរ160និងមន្ទីរ204បញ្ចប់ការដកស្រង់សូមលោកជួយប្រាប់តិចមើលថាតើអ្នកដែលចម្លៀសគេចម្លៀសទៅស្រុកត្រាំកក់ហ្នឹងត្រូវគេប្រមូលផ្ដុំដាក់នៅវត្តចម្ប៉ាឬក៏អត់ក្រោយថ្ងៃ17មេសា1975ហើយតើមានអ្វីកើតឡើងទៅដល់អ្នកចម្លៀសទាំងនោះបាទពេលខ្មែរក្រហមបាយភ្នំពេញទួលរលំនៅថ្ងៃ17មេសាហ្នឹងខ្ញុំអត់បាននៅស្រុកតាមកក់ទេហើយមិនដឹងសភាពការនឹងយ៉ាងម៉េចដែរខ្ញុំមិនដឹងWhen did you return ពេលណាលោកត្រឡប់មកធ្វើការនៅស្រុកត្រាំកក់ក្រោយថ្ងៃ17មេសា75ពេលណាលោកត្រឡប់មកធ្វើការនៅស្រុកត្រាំកក់បាទខ្ញុំមិនបានធ្វើការនៅក្នុងស្រុកត្រាំកក់ទេព្រោះខ្ញុំជាទាហានធ្វើការនៅកងពល210វរៈតាធំ13Where was regiment? តើវរៈសេនាធំលេខ13ហ្នឹងមានទីតាំងនៅឯណាដែរនៅពេលដែលលោកធ្វើជាទាហាននឹងពេលដែលទីតាំងពិតប្រកបគឺអត់មានទេគឺចល័តរហូតAre you able to give us តើលោកអាចឆ្លើយឬក៏រៀបរាប់អំពីទិដ្ឋភាពទូទៅទីតាំងដែលលោកស្ថិតនៅក្នុងអំឡុងពេលបន្ទាប់ពី17មេសា1975នៅរហូតពី75រហូតទៅដល់76សំលោករៀបរាប់លម្អិតបន្តិចបាទបើចាប់ពីឆ្នាំ1975មកពេលនោះចំឡងបានប្រហែលជាមួយខែខ្ញុំនៅភ្នំរាយវាយថ្មក្រោយមកបានចុះទៅនៅស្រុកកោះអណែតគិរីវង្សទៅធ្វើស្រែហើយដល់គ្រប់កន្លែងដល់ធ្វើស្រែមិនមិនចាំទីកន្លែងពិតប្រកបI'm going to now ឥឡូវនេះខ្ញុំសូមត្រឡប់ចូលទៅអំឡុងពេលដែលលោកធ្វើការនៅក្រាំងតាច័ន្ទខ្ញុំសូមសួរបន្តពីសំណួរចុងក្រោយតើមានអំឡុងពេលណាមុនពេលគេចាត់ឲ្យលោកទៅធ្វើការនៅក្រាំងតាច័ន្ទថាលោកតើលោកធ្លាប់ដែលធ្វើការនៅស្រុកត្រាំកក់មុនទៅក្រាំងតាច័ន្ទដែរទេឬក៏ថាខ្ញុំសួរថាពេលណាដែលគេបញ្ជូនលោកទៅធ្វើការនៅស្រុកត្រាំកក់ជាលើកទី1មុននឹងបញ្ជូនលោកទៅក្រាំងតាច័ន្ទបាទអត់មានទេ
Okay, I first want to cover with you. Khnyom chong le jay ampi am long pel dal thua ka lok thua ka no krang ta chan no khnong chumlai lech 3 chmuoy sa chao krom sơ phung ket ke 3 1995 ប៉ុន្តែក្នុងចម្លើយដេពី 3 លើ 9 3 ចម្លើយលេខ 3 លោកបញ្ជាក់ថាមានមនុស្ស 6 អ្នកផ្សេងទៀតគឺលោកនៅក្នុងចំណោមក្រុមមនុស្ស 6 អ្នកដែលគេបញ្ជូនទៅធ្វើការនៅក្រាំងតាចាន់រួមមានឈ្មោះសាន់ស៊ីស៊ឹម តើលោកអាចជម្រាបជូនអង្គជំនុំជម្រះពីមនុស្សចំនួន 6 នាក់ដែលគេឲ្យទៅធ្វើការនៅក្នុងក្រាំងតាចាន់តើលោកថិតនៅក្រុមតែមួយជាមួយមនុស្ស 6 នាក់នេះឬបាទក្នុងចំណោមមនុស្សទាំង 6 នាក់នេះគឺគេបញ្ជូនទៅការពារនៅមន្ទីរក្រាំងតាចាន់ And my question is សំណួរខ្ញុំគឺមុនពេលគេចាត់តាំងលោកឲ្យធ្វើការនៅក្រាំងតាចាន់តើមនុស្សទាំងអស់នេះស្ថិតនៅកងនៅក្រុមជាមួយលោកតែមួយឬក៏យ៉ាងណាមុនពេលទៅក្រាំងតាចាន់បាទគឺស្ថិតនៅក្នុងកងតែមួយ Mr. President, at this លោកប្រធាន ខ្ញុំ សូម ការ អនុញ្ញាត ឲ្យ សាក្សី ពិនិត្យ មើល ឯកសារ ក ស ច ស ចំនួន 2 គឺ D 40.20 និង ឯកសារ E 319.1.33 គឺ ជា ចម្លើយ របស់ សាក្សី មួយ ផ្សេង ខ្ញុំ មិន លើក ឈ្មោះ មក និយាយ ទេ ប៉ុន្តែ ចង់ ឲ្យ សាក្សី រូប នេះ មើល ឯកសារ ទាំង 2 នេះ គឺនៅទំព័រខាងដើមនឹងជម្រាបជូនអង្គជំនុំជម្រះថាតើមនុស្សទាំងពីរនេះជាមនុស្សដែលថិតនៅក្នុងក្រុមជាមួយនឹងគាត់ដែរឬក៏អត់មុនពេលបញ្ជូនទៅក្រាំងតាចាន់ហើយយើងខ្ញុំមិនចង់ឲ្យគាត់អានឈ្មោះនឹងលឺទេគ្រាន់តែឲ្យគាត់ក្លែងមើលថាតើគាត់ស្គាល់មនុស្សទាំងពីរនេះឬក៏អត់បាទអរគុណអនុញ្ញាតមន្ត្រីរដ្ឋបាលតុលាការទទួលឯកសារជាក្តាស់ពី So it's clear. នៅទំព័រដំបងនៃឯកសារទាំងពីរហ្នឹងមានសរសេរឈ្មោះនិងព័ត៌មានអំពីបុគ្គលទាំងពីរអ្នកនេះបើលោកមើលទៅលើព័ត៌មាននៃបុគ្គលទាំងពីរអ្នកនេះគឺសំណួររបស់ខ្ញុំសួរថាតើមនុស្សទាំងពីរអ្នកនេះជាមនុស្សដែលស្ថិតនៅក្នុងក្រុមជាមួយនឹងលោកក្រុមតែមួយជាមួយនឹងលោកឬក៏អត់ទេមុនពេលបញ្ជូនទៅក្រាំងតាចាន់ Now, the first person Bokul Timui, Noknong Aikasa, De Sai Sap Lerma Pai, Tumpo Sakmai, Son, Son, Mui, Pramui, Pram Bai, P. Prambun. Here an uncle son son boon by pram pramoy pram by here an bisabarang son son pram pi boon by moy pram pi
បីមួយ9.1.36នៅត្រង់ចម្លើយលេខ15បុគ្គលរូបនេះឆ្លើយថាគេបានចាត់តាំងឲ្យកត់ទៅធ្វើជាអ្នកយាមកាមនៅក្រាំងតាចាន់នៅក្នុងខែតុលាឬវិច្ឆិកាឆ្នាំ1976តើចំណុចនេះវាជួយរំលឹកដល់ការចងចាំរបស់លោកទេថានៅចុងឆ្នាំ1976គឺមិនមែនចាត់7ទេគឺចុងឆ្នាំ1976ពេលដែលគេចាត់តាំងលោកឲ្យទៅធ្វើការនៅក្រាំងតាចាន់ Thank you. Somokon Chumpuka Chlai Bumplu Tatong Tunung Mukni, Robot Lok no Akrang the Chan, Lok Ban Chlai Do, Tatong Tunung Damlaka, Kokrang the Chan, Nokonong Aikasa De Mui, my paper ramler, Mui Painbon, the Anchibisakama, Son Son, P. P. Boon Bram P. Bram Bai Bram Boon. อีอันเจภาษาอังกฤษ00 2 3 4 5 ដែលលោកបានឆ្លើយដូចតទៅក្រាំងតាចាន់គឺជាមន្ទីរអប់រំកែប្រែខ្ញុំបានឮប្រជាជននិយាយតតៗ ແລະនិយាយតតគ្នាថាមន្ទីរអប់រំគឺជាកន្លែងសម្រាប់មនុស្សហើយអ្នកដែលត្រូវគេនាំចូលកន្លែងនេះមិនអាចរស់បានទេគឺស្លាប់ទាំងអស់បញ្ចប់ការដកស្រង់តើលោកអាចជម្រាបជូនអង្គជំរំជំរះថាលោកលឺពីអ្នកណាដែលនិយាយអំពីមន្ទីរអប់រំកែប្រែនេះ Can you tell us? តើលោកអាចជម្រាបជូនអង្គជំនួយបានទេក្នុងពេញមួយអំឡុងពេលដែលលោកធ្វើការនៅក្រាំងតាចាន់ Now, you have described and you Lok ban rip rob no knong chum lai chimui sach out crumb serp and gate. ពីដំបងឡើយលោកធ្វើការជាអ្នកយាមកាមនៅខាងក្រៅក្រាំងតាចាន់ហើយក្រោយមកគេក៏ឲ្យទៅធ្វើនៅក្នុងបរិវេណខាងក្នុងឲ្យជួយវាយឯកសារវាអង់គ្លីសទីមួយខ្ញុំចង់សួរលោកសំណួរមួយចំនួនអំពីថាតើអ្នកទោះនឹងគេទៅដល់ក្រាំងតាចាន់ ដោយរបៀបណាគឺពេលដំបូងដែលលោកធ្វើការនៅខាងក្រៅគុកក្រាំងតាចាន់នឹងក្រោយមកធ្វើការនៅខាងក្នុងគុកក្រាំងតាចាន់នៅក្នុងចម្លើយរបស់លោកដេ 1.25 លើ 1.29 ខ្មែរអិនគឺ 00 2 2 4 5 2 8 9ហើយអ៊ីអិនភាសាបារាំង 00
ពី3 4 5 7 5លោកបានរៀបរាប់ថាតើប្រជាជនត្រូវគេចាប់ខ្លួនដល់របៀបណានោះគឺខ្ញុំសូមដកស្រង់គឺគេដើរចូលក្នុងគុកដោយគេចង់ស្លាប់សេកមកខាងក្រោយបញ្ចប់ការដកស្រង់សូមលោកប្រាប់ផងថាអ្នកណាជាអ្នកនាំមនុស្សដែលគេចាប់ខ្លួនដែលគេចង់ស្លាប់សេកយកមកក្រាំងតាចាន់អ្នកណាជាអ្នកចាប់ ឆ្លើយថាគឺឆ្លប់ឃុំជាអ្នកចាប់អ្នកទោសនឹងមកឬក៏យ៉ាងណាខ្ញុំសួរថាអ្នកណាអ្នកជាអ្នកនាំអ្នកទោសមកបរិវេណខាងក្រៅគុកក្រាំងតាចាន់បាទមិនមែនឆ្លប់ឃុំអ្នកចាប់ទេអ្នកទោសដែលគេបញ្ជូនមកនោះគេចង់ឲ្យស្រេចគេបញ្ជូនមកប៉ុន្តែមិនដឹងជីពីខាងណាអ្នកចាប់ទេខ្ញុំមិនដឹង Let me clarify again. I'm not. Mr. Witness. Look, say, so Paul Mukabal, that's a say, doi monumine, chumo, EMA 3, that G. Icasa, no knong some number, Nick, Yum Yong, the Icasa, Bailer, Mapay Moy, Mapay, Bailer, Mapay Moy, Mapay. So Paul Mukabal, eh? Dùng từ lực cách xong phía đèl yên mình trí trên nét vơ xong phía nó không cho nằm bì bòn muối hay bộ cô lại gọt xong phía nó khiếm xong đỏ xa rõng chúng một sốc chăn thá hào đứt à tây tắc căm mà bì bàl mình tì ọp ở rùm cục răng tài chán trên nét vị ông kì lê Have you ever used the name? Let me read to you a បីលើ 26 20នេះសំរងគឺ No tumpo ni ku chim lai min doi ta tau ku chie bokkol mneak dael ban nijay tha khluon ku chie neak vey angkli lek no krang ta chan hau doich
ហើយនឹងអ្នកយាមម្នាក់ឈ្មោះសេងកម្មាភិបាលទាំងនេះគឺបានរាយការណ៍ថាអ្នកទោសសម្លោះស្រង់បានវាជួងដែលគេជួលនៅដើមស្វាយនៅខាងលិចនៅពេលឮជួងកម្មាភិបាលចេញមកទទួលយកអ្នកទោសនៅខាងក្រៅហើយនាំចូលទៅខាងក្នុងបន្ទប់បញ្ចប់ការដកស្រង់ I'm now going to turn to Hello ខ្ញុំ សូម សួរ សំណួរ មួយ ចំនួន អំពី ចំនួន អ្នក តោ ដែល គេ ឃុំ នៅ ក្រាំង តាច័ន នៅ ក្នុង ចម្លើយ របស់ លោក D232 លើ 93 នៅ ត្រង់ ចម្លើយ 19 និង ចម្លើយ 20 លោក បាន ឆ្លើយ ដូច តទៅ សំណួរ តើពេលបញ្ជូននោះអ្នកទោសមានចងមុខដែរឬទេឆ្លើយមិនមានចងមុខទេគឺគេចងដៃប៉ុណ្ណោះពេលគេចងដៃបណ្ដាលម្ដងម្ដងមានគ្នាប្រហែល 5 ទៅ 6 អ្នកបន្តគ្នាសំណួរតើអ្នកទោសច្រើនបំផុតមានប្រមាណអ្នកឆ្លើយ ថ្ងៃខ្លះមានចំនួនប្រហែល 20 អ្នកក៏មាន ថ្ងៃខ្លះមាន 3-4 អ្នកក៏មាន បញ្ចប់ការដកស្រង់ ចំណុចទី 1 ខ្ញុំចង់ឲ្យលោកឆ្លើយបញ្ជាក់ នៅពេលដែលលោកនិយាយថា ច្រើនបំផុត ថ្ងៃខ្លះមានប្រហែល 20 អ្នក តើលោកនិយាយសំដៅទៅលើអ្នកទោសភាគច្រើនបំផុត ដែលមកដល់ក្នុងថ្ងៃណាមួយ ឬក៏លោកនិយាយថាគុកនឹងដាក់បានតែ 20 នាក់តើលោកចង់និយាយថាម៉េចកន្លែងហ្នឹងឯងពេលដែលលោកនិយាយថាថ្ងៃខ្លះមានអ្នកទោសប្រហែល 20 នាក់ហ្នឹងបាទចម្លើយដែលនិយាយថាមានអ្នកទោស 4-10-20 នាក់ហ្នឹងគឺដោយថ្ងៃជួនកាលថ្ងៃណាដែលអ្នកទោសគេបញ្ជូនមក 4-10 ឬ 20 នាក់ហ្នឹងក្នុងរយៈពេល 1 ថ្ងៃ So just to clarify, you came some banjet. Good look, Nijay, on P. Nato, Dal, K, Namplun, Madal, Jamete. Mad. We've heard a testimony. Young man snap loose at Kaikampi, Damadang Rotapavi name and net, Smoosoy sign, God, man rip rob ta, pin a bong lime, a gay pea, some rap kum kang netto, for Pontano Kunong, Omblong Campo Jeppe Jetabatai, perhaps Jeppe Clackrot head of P. Mesa, Jetsapram. គឺគេមានសង់អាគារពីរបន្ថែមទៀតសំណួរទីមួយរបស់ខ្ញុំតើលោកនៅចាំបានទេថាចំនួនអាគារនៅឯក្រាំងតាច័ន្ទដែលគេអាចប្រើប្រាស់សម្រាប់ឃុំអ្នកទោសលោកអាចប៉ាន់ប្រមាណមើលថាអាគារនីមួយៗគេអាចដាក់អ្នកទោសបានប្រមាណអ្នក បាទអាគារអ្នកទោសមានពីរនៅក្នុងគ្រប់ក្រាំងគុកក្រាំងកាច័ន្ទអាគារមួយមួយដាក់អ្នកទោសបានប្រហែលជា50ទៅ60នាក់ក្នុងអាគារមួយ
let me just come back to this one. Ba khnyom nung trolop mu chomnoch nih no pe bantai tiet nih keu che sakai kam robos soy sen la trong e 1 le 257 keu patachara thngai ti 5 kumphya 2015 no mong 10:53 got tha doy sa tha neak tou mien chumnuon kaen chran laeng chang ke ko sang song a kia 2 tiet nou phnai khang kaet nei paravet nou tae chumnoch trong ni vi chuoy romlek dol ka chong cham robos lok tha ke mien song a kia 2 banthaem tiet te keu mình nộp nông mà bảo vệ này còn là xong nó khẳng cao bảo vệ nâng bằng tay bạn bà bị muốn mó ở nâng trong mặt màn chạm thế hay có nhóm bọn bạn đang nói con ta phê lệch trong tuần nấu nó khơi trà kia phi tế miên trà kia hàng lạnh muốn hàng cao mùi One of the I guess muoy da che phos tang nou khnom samrap talaka ni ke ke nyei ampi khae vichika chnam 1977 reka pi kok nang mong lok prathean khnyom som ka anunyat phdol aikasa ni chun sak sai meul hai nang som dak banchang lo ekrong phong ke aikasa e 3 le 2109 EN visa khmae 000 6 8 014 angle 00275 barang 00290272 lúc của thiên chiếm sông cả nhà tầm bay bằng hai ánh sáng nên mình chẳng lợi còn phong ông chụp đèn ở nhà Mr. Witness, I would lúc xa xây khiêm sông bằng hai កថាខណ្ឌ 1 នៃឯកសារនោះខ្ញុំសូមបង្ហាញផ្នែកនេះនៅលើអេក្រង់ដែលជារបាយការណ៍រាយការណ៍អំពីចំនួនអ្នកទោសនៅខែ11ឆ្នាំ1977ដោយតទៅថាអ្នកទោសចំនួន75អ្នកបាក់ថ្មីបានចូលមកក្នុងគុកហើយ 92បានបោកសម្អាតបានស្លាប់ហើយម្នាក់ដែលជាអនុសេនីយ៍ឯងគឺដកទៅតំបន់នៅចុងនៅដំណាច់ខែសំណួរសតថ្ងៃនៅសល់ទាំងអស់83នាក់សំណួររបស់ខ្ញុំតើលោកធ្លាប់ដែលបែរបានរាយការណ៍ពីចំនួនអ្នកទោសបែបនេះ Do you recognize the handwriting? Lok cham asor de sase doy dai nou knong robai ka ni te. And when you refer to Deutsch, pel lok nyei tha che asor doich doich ning che neak na nang doich keu che anuprathean robos lok leng an Do
just so the record is clear. ដើម្បីជាបតិចរិទ្ធគឺមានកម្មអភិបាលពីរនាក់ធ្វើការនៅក្រៅតាចាន់មានឈ្មោះហៅក្រៅដូចគ្នាគឺមានលោកខ្លួនឯងនិងមនុស្សម្នាក់ទៀតដែលលោកទៅនិយាយថាជាអនុប្រធានគុកឈ្មោះដូចតែតាត្រឹមត្រូវទេបាទត្រឹមត្រូវ This report របាយការណ៍ មួយ នេះ និយាយ ថា មនុស្ស ម្នាក់ អ្នក តោ ម្នាក់ ពាក់សាក់ 4 កន្លះ ត្រូវ បាន ដក ទៅ តំបន់ ត្រូវ បាន អង្គការ ដក ទៅ តំបន់ តើ លោក ចង់ និយាយ ថា ម៉េច ពាក្យ ថា ដក ទៅ តំបន់ ហ្នឹង បាទ អត់ជល់ Was there a security? Tao mien munti son to sok dom bon nou knong sok tram kok dai ru te. Tao mien mien munti son to sok thnak dom bon mien ti tang nou knong sok tram kok te. Ba khom ot dang. Let me just follow up with one more question. Khom som su មួយ សំណួរ ទៀត តើ នៅ ពេល ណា មួយ លោក ដឹង ថា គេ បាន បញ្ជូន អ្នក ទោស ចេញ ពី គុក ក្រាំង តាចាន់ ទៅ គុក ផ្សេង ទៀត ទេ បាទ មាន ប៉ុន្តែ គ្មាន កន្លែង គុក ទៀត ទេ មាន ឃើញ បញ្ជូន ចេញ ប៉ុន្តែ មិន ដឹង គេ យក ទៅ ណា ទេ How often were ta ke banchun neak to chen tou ti kanlai phsei phsei nyuk nyop pona dae baat mon nyuk mon nyop te piel da ke banchun khoeng banchun ni keu no chong chnam 1978 daam chnam 1979 hai And do you have any information? Ta lok men pona men tha ta neak to tiang nih ke banchun cheing to ai na no chong chnam 1978 rue ko dam chnam 1979 nung Ma khom ot dang ke I made a reference ខ្ញុំ បាន យោង ទៅ លើ សក្តិ កម្ម របស់ ដើម ម្ដង រដ្ឋបព វេនី ម្នាក់ ដែល បាន ដែល មាន ឈ្មោះ ថា សយ សែន នៅ ក្នុង ចម្លើយ របស់ លោក ជាមួយ សហចៅ ក្រម ស៊ើប អង្កេត គឺ D125 លើ 129 EN ជា ភាសា ខ្មែរ 00 22 47 90 ដល់ 91 EN ជា ភាសា អង់គ្លេស 00 23 16 75 ហើយ EN ភាសា បារាំង 00 23 45 76 នៅ ក្នុង ចម្លើយ របស់ លោក នេះ លោក បាន កំណត់ ឈ្មោះ ស្គាល់ ឈ្មោះ សយ សាន ថា ជា អ្នក តូម អ្នក ដែល រស់ រៀន មាន ជីវិត ពី គុក ក្រាំង តាចាន់ តើ លោក អាច បញ្ជាក់ បាន ថា សយ សែន ពិត ជា អ្នក ទោស នៅ ក្រាំង តាចាន់ មែន ទេ នៅ ក្នុង អំពីញ មួយ អំឡុង ពេល ដែល លោក ធ្វើ ការ នៅ ក្រាំង តាចាន់ បាន ឈ្មោះ សយ សែន ពិត ជា អ្នក ទោស នៅ ក្នុង គុក ក្រាំង តាចាន់ មែន ប៉ុន្តែ មិន ដឹង ជា ជាប់ ពី ឆ្នាំ ណា មក ទេ ពេល ដែល ខ្ញុំ ចូល ទៅ គឺ ឃើញ លោក សយ សែន នៅ ក្នុង ហ្នឹង ហើយ ស្រេច
So you've just confirmed that size. ដូច្នេះលោកបញ្ជាក់ថាពេលលោកទៅដល់ទីនោះគឺសយសែននៅទីនោះរួចស្រេចតើគាត់ជាប់គុកនៅក្រាំងតាច័ន្ទរហូតពេញមួយអំឡុងពេលដែលលោកធ្វើការនៅទីនោះឬសាកសួរមិនអត់ឆ្លើយតបសូមចេញលោកវិទ្យាកុពេលោកវិទ្យាកុពេសូមអរគុណលោកប្រធានខ្ញុំមិនច្បាស់ខ្ញុំឮសូរសាកប្រាជ្ញាខ្ញុំឮអ្នកតោះឆ្លើយទៅជាជាអតីតជាអតីតអ្នកតោះជាពើនៅសាកសិឆ្លើយថាអតីតអ្នកតោះហើយក្រោយមកគាត់និយាយថានៅពេលខ្ញុំទៅដល់ក្រាំងតច័ន្ទគាត់នៅទីនេះរួចទៅហើយខ្ញុំសូមបញ្ជាក់លោកប្រធាននៅពេលលោកនិយាយថាសងតែសយសែននៅក្រាំងតច័ន្ទរួចទៅហើយនៅពេលដែលយកទៅដល់នៅចុងឆ្នាំ1976តើគាត់ជាអ្នកតោះអត់ពេលហ្នឹងបាទពេលដែលខ្ញុំទៅដល់នៅដើមឆ្នាំនៅដើមឆ្នាំ1977ខ្ញុំឃើញឈ្មោះសយសែននៅក្នុងគុកក្រាំងអាចារ្យរួចស្រេចទៅហើយប៉ុន្តែគេឲ្យនៅខាងក្រៅគឺមិនឲ្យនៅក្នុងគុកទេប៉ុន្តែគេឲ្យនៅក្រៅដាំបាយដាំអីAnd when you say he was let out នៅពេលថាគេឲ្យនៅក្រៅដាំបាយគឺដាំបាយនៅពេលថ្ងៃឬក៏យ៉ាងម៉េចចុះពេលយប់គេថាគាត់នៅណាដែរពេលយប់គេបញ្ចូលក្នុងគុកដដែលAnd did Mr. Sai Sen តើលោកសយសែននឹងនៅជាប់គុកក្រាំងតច័ន្ទពេញរយៈពេលដែលលោកធ្វើការនៅទីនោះឬក៏យ៉ាងណាបាទពេលដែលខ្ញុំនៅក្រាំងកច័ន្ទនឹងប្រហែលជារយៈពេលជិត1ឆ្នាំតែប៉ុណ្ណោះហើយសយសែនគឺនៅនឹងរហូតI'd now like to turn to a Hello នេះខ្ញុំសូមចូលទៅប្រធានបទផ្សេងប្រធានបទស្ដីអំពីការសួរចម្លើយអ្នកតោនៅគុកក្រាំងតច័ន្ទនៅក្នុងចម្លើយជាមួយសាកចៅក្រមសើបអង្កេតគឺឯកសារ D125 លើ129 EN ជាភាសាខ្មែរ0027 4790អង់គ្លេស00 23 16 75និង EN ភាសាបារាំង00 23 4 5 7 6លោកឆ្លើយដូចតទៅខ្ញុំសូមដកស្រង់ខ្ញុំធ្លាប់ឃើញគេយកអ្នកតោសទៅវិញដំសួរចម្លើយរៀងរាល់ថ្ងៃនៅក្នុងបន្ទប់សួរចម្លើយប្រហែលជា50ម៉ែត្រពីរោងខ្ញុំធ្វើការខ្ញុំលើអ្នកតោសស្រែកចេញពីបន្ទប់សួរចម្លើយសូមចប់ការដកស្រង់ខ្ញុំសូមសួរថាតើបន្ទប់សួរចម្លើយមានទីតាំងនៅក្នុងបរិវេណគុកក្រាំងតច័ន្ទឬក៏អត់ទេបាទកន្លែងសួរចម្លើយគឺនៅក្នុងទីតាំងគុកក្រាំងតច័ន្ទហ្នឹងមីស្ទ័រប្រេសីដិនលោកប្រធានខ្ញុំសូមការអនុញ្ញាតបង្ហាញឯកសារជូនទៅសាកសួរគឺឯកសារ D125 គឺ D125 លើ220.37គឺជាផែនទីរបស់សាកចៅក្រមសើបអង្កេត
ខ្ញុំសូមអនុញ្ញាតខ្ញុំក៏សូមការអនុញ្ញាតបង្ហាញលោកអេក្រង់ផងដែរអរគុណអនុញ្ញាតAnd Mr. Witness, if you could look. Look, sa say ba look mo tau diagram ni kum nu bong an ni. Ta look ai chum rep ong chum rep ban te khiem som bong han trong phnai khang krom nei paraven phan ti paraven keu mien akia muoy dai ke da nau phia khang tobong keu Mean you need a big and light switch of light. Tap and tiny bung hang pee, but top switch of lighting from throw that in or cook around the channel. But pay that some chore talk at me and curing tea tangy, junk day. Can you tell us where? Ta lok ai chum riep ban te ta vi ti tang dei ke bong hai nung keu tha vi doi to nung ke bong hai neu leu phan ti ni te ti tang kalai nung mat khnyom mon cham te pon tae doi che khmien ti tang robiep ni te Let me ask you. Khnyom som su lok tha ta lok cham tha khlop mien pteah bai rư ko kalaing hop bai dai mien ti tang nou chit bontop su chamlai te Baat ot mien te hall for the guards a separate ta mien kalaing rong bai chea lek te samrap neak jiem keu rong bai khos pi rong bai neak tu neak tu khvien rong bai te Let me ask you a មកខ្ញុំសូមចោទសំណួរច្បាស់ចំហមួយតើអ្នកយាមហូបចុកនៅកន្លែងណានៅក្នុងបរិវេណគុកនឹងហើយអ្នកទោសនោះគាត់ហូបចុកនៅកន្លែងណាដែរបាទខ្ញុំបានអ្នកយាមគ្នា6នាក់គឺហូបបាយដោយខ្លួនអ្នកទោសគឺហូបបាយដោយខ្លួនអត់ហូបបាយចូលគ្នាទេហើយទីតាំងហូបបាយនោះមិនប្រកាសទេមួយថ្ងៃហូបទាំងនេះមួយថ្ងៃហូបទាំងនោះឡាមីប៊ីឃ្លៀរអាមអាស្គីងយូអបោតព្រះញ៉ាខ្ញុំសួរទៅលើរយៈពេលដែលលោកធ្វើការនៅក្នុងបរិវេណគុកនោះបាទលោកបានឆ្លើយថានៅពេលនោះលោកជាអ្នកជួយវាយអង់គ្លេសលេខនៅក្នុងរយៈពេលហ្នឹងតើលោកហូបចុកនៅកន្លែងណាដែរបាទនៅពេលនោះខ្ញុំបានហូបបាយនៅជាមួយនឹងក្រុមរបស់ខ្ញុំដដែលសំលួរតើអ្នកទោសហូបចុកនៅកន្លែងណាដែរ
I want to make sure that I'm not having a trend. Some new, Kinyom, some check in Lumian Panya about Prime, my men, Kinyom Ling, the young figure line, wrong by high, high, Kinyom, and they be Jimsota Tamian wrong by the regard on Nakanong Paravin, cook around the channel, but some GM be a nota, but no can line not die. Còn lại nó miên rộng mai, con ta rộng mai nó kỳ lệch nam tổ hai, rộng chắc. Vì là trong chỗ đó là rộng mai nó kỳ lệch nam tổ hai. And so where was it in the compound? Xâm nú, nâu con nông con lại, nông bạc với nâng ta kê đà thuê mà hộp hà nâu con lại nà. Nhưng tôi bị bàn dây trong thà thơ nó còn lại nào miên là còn lại bật bật cọt bật thứ mọi thứ cả nã lực đắm miên cái xin mai bật bật cọt miên chức năng mình chỉ cả này bật bật cọt thế trong cái nhóm bụng môi nhá con cá phía cứ hộp được luôn. Before I Rhea Munung and Chop that some note that on the wrong by it. Look, Bandigita, look, Ban Hope, Chok Jimmy, Crumb of a look, the mean here from Winnie, no better look to a kind of no part of win. Ta mean a kia na mui, cook and line na mui, jet let thy look, hiding that yam saying, tear a hope chop night today. Crom chum, ramoy naku, mean a kid, mean room, pee. Good not much rock and like mui, and much rock and cart mui. Hi, my crom, mean to get by nat, good year, my hang, much rock and cart, good, my hang, much rock and like. Pete hope by good, don't count to hope and like, don't count, hope room and cart. Let me move on to Varenya. By looking up some children of the end about my mutiet. Baba Pil Sombra, hey, Munang Sombra, and on Bessum Jubrip June Dalte Saprina, Room Jang Sapmid Vino Mokram Nang, Damanang Rabba Niku, Min Pil Muil the Tilly, the theatre Kanonka, two or indulge Buha Satai Rumi.
បាទហើយឥឡូវនេះសកម្មភាពថ្ងៃនេះគឺយើងអង្គជំរះសម្រាប់អសកម្មភាពត្រឹមនេះហើយសកម្មភាពស្រាប់សក្កិកម្មសាក់សៃរូបនេះលើកបន្តធ្វើនៅថ្ងៃ 23 ខែកុម្ភៈឆ្នាំ 2015 ចាប់ដើមពីម៉ោង 9ព្រឹកតទៅហើយសាក់សៃការស្រាប់សក្កិកម្មរបស់លោកមិនតន់ចប់នៅឡើយទេអង្គជំរះក៏ហញ្ជើញលោកមកបន្តប្រតិកម្មនៅថ្ងៃទី ខ្ញុំបានជម្រាបទៅខាងអង្គភាពគាំពារនិងសាក្សីរួចហើយថានៅថ្ងៃច័ន្ទទី 23 ខែកុម្ភៈឆ្នាំ 2015នៅពេលព្រឹកខ្ញុំមិនអាចមានវត្តមានបានទេខ្ញុំអាចមានវត្តមានបាននៅពេលរសៀលបាទសូមអរគុណអាយដាមប្រធាន បាទអរគុណនៅការជូនព័ត៌មាននេះអង្គជំរះមិនបានដឹងព័ត៌មាននេះពីមុនទេហើយអង្គជំរះនឹងលៃលោកអាចមានអ្នកជំនួសមេធាវីប្រឹក្សាជំនួសនៅក្នុងឡុងពេលដែលលោកភារិយវត្តមាននៅក្នុងករណីនេះបាទដូច្នេះអង្គជំរះអញ្ជើញលោកមកបន្តប្រតិកម្មនៅថ្ងៃទី 23 ខែកុម្ភៈឆ្នាំ 2015 ចាប់ពីម៉ោង 9 ព្រឹកដូច្នេះលោកអាចវិលត្រឡប់ទៅកាន់ទីលំនៅឬក៏កន្លែងណាដែលលោកស្នាក់នៅវិញបានហើយហើយសូមអញ្ជើញចូលរួមតាមការកំណត់នេះហើយភាគីដូចគ្នាគឺអង្គជំរះសូមអញ្ជើញភាគីចូលរួមនៅក្នុងកិច្ចសម្ដែងការសកម្មភាពដែលនឹងធ្វើបន្តនៅថ្ងៃទី 23 ខែកុម្ភៈឆ្នាំ 2015 ចាប់ពីដើមម៉ោង 9 ព្រឹក ហើយប្រកបឲ្យមន្ត្រីរដ្ឋបាលតុលាការរួមជាមួយនឹងអង្គភាពគំពីសាក់សៃនិងអ្នកជំនាញក្នុងការជូនសាក្សីរួមនេះត្រឡប់ទៅកាន់ទីកន្លែងដែលគាត់ស្នាក់នៅវិញចុះហើយនឹងអញ្ជើញគាត់ត្រឡប់មកចូលរួមសកម្មភាពបន្តត្រាប់ផ្ដល់សក្កិកម្មនៅថ្ងៃទី 23 ខែកុម្ភៈឆ្នាំ 2015ឲ្យបានមុនម៉ោង 9 ព្រឹកប្រកបឲ្យអនុរិយអន្តរជាតិឃុំឃាំងក្នុងខ្លួនលោករុនជានិងលោកខៀវសំផនទៅកាន់ទីឃុំឃាំងនៃអវតកបញ្ចុះ និងប្រកបឲ្យនួនគ្លបឲ្យប្រកបឲ្យនាំខ្លួនគាត់ត្រឡប់មកចូលរួមសកម្មភាពនេះវិញនៅថ្ងៃទី 23 ខែកុម្ភៈឆ្នាំ 2015 ឲ្យបានមុនម៉ោង 9 ព្រឹកសម្រាប់ចុះសូមអញ្ជើញក្រោកឈរ